ជម្រាបសួរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំមកដល់វត្តកោះធំម្ដងទៀតសារជាថ្មីហើយពុកម៉ែបងប្អូនអើយរសៀលនេះយើងខ្ញុំនឹងមកដល់វត្តកោះធំដើម្បីផលិតវីដេអូនឹងសម្រាប់ចែកជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាដើម្បីទស្សនាបាទឥឡូវនៅខាងក្នុងជាងកំពុងឈូសបាតហ្នឹងហើយកំពុងឈូសបាតទូកបាទឥឡូវយើងខ្ញុំមកដល់នេះហើយឥឡូវសូមអញ្ជើញពុកម៉ែបងប្អូនយើងចូលទៅមើលខាងក្នុងតើឈូសដល់របៀបណាខ្លះហើយបាទឥឡូវសូមអញ្ជើញពុកម៉ែបងប្អូនយើងចូលខាងក្នុងមើលតើជាងហ្នឹងធ្វើដល់ណាហើយបាទបាទនេះខាងក្បាលទូកខាងក្បាលទូកនេះដែលបានឈូសហើយខ្លះហើយបាទឥឡូវកំពុងឈូសខាងបាតហ្នឹងហើយជាងកំពុងឈូសខាងបាតហ្នឹងអូឈូសស្អាតណាស់ពុកម៉ែបងប្អូនហើយនេះយើងទៅមើលទៀតណាTôi để nha. Bà nãy. Rồi, lại thứ ba. បាទនេះគឺឈូសទូកទី2ទី1បាទនេះទូកច្បងអស់ដែលចាប់ផ្ដើមលងទូកហ្នឹងគឺទូកទី1ទូកមិនដំបូងបងអស់ហ្នឹងហើយដែលប្រជាជននៅវត្តកោះធំហ្នឹងគាត់បោះទូកហ្នឹងបោះមិនដំបូងបងអស់បាទហ្នឹងហើយគឺទូកទី1បាទឥឡូវចំណែកដែលកន្លះទូកមកវិញឈូសបាតហ្នឹងពុកម៉ែបងប្អូនលឺសូម៉ាស៊ីនវាលឺពេកឥឡូវនេះយើងជិះផិតមកឆ្ងាយបន្តិចហើយយើងនិយាយបានលឺបានបន្តិចហើយបាទហើយនេះហើយគឺកខ្សែទូកពុកម៉ែបងប្អូនហើយកខ្សែទូកក៏មិនតាន់បានឈូសឲ្យស្មើឡើយបាទនៅទិញឡើយសិនហ្នឹងបាទហើយនៅខាងក្រោយបាទនៅខាងក្រោយនេះគឺដែលមើលតាមកន្លែងណាដែលខ្វះឈើហ្នឹងអាចនឹងទប់ហើយនឹងឈូសឡើងមកវិញតម្រុំឲ្យស្មើពុកម៉ែបងប្អូននេះហើយគឺឈើលុងហ្នឹងយើងមិនអាចណាឃើញស្មើដូចជាទូកទុំទេទូកទុំយើងអាលឈើមកហ្នឹងឈើហ្នឹងគឺ5ហ៊ុនហ្នឹងមានតែ5ហ៊ុនដែរបាទហើយចំណែកដែលទូកលុងហ្នឹងយើងលុងមានកន្លែងទៅវាជ្រូមានកន្លែងទៅវារាក់ហ្នឹងហើយមានកន្លែងទៅវាផតមានកន្លែងទៅវាខ្វះហេតុនោះហើយយើងធ្វើទូកលុងមិនងាយស្រួលទេពុកម៉ែបងប្អូនវាមិនងាយស្រួលទេហ្នឹងហើយដោយសារឈើវាមិនអាចមូលដូចជាសយោទេកន្លែងណាវាខ្វះហ្នឹងយើងអាចនឹងទប់បានយើងនឹងបិទកាវមកវិញយើងនឹងឈូសឡើងមកវិញបានហើយកន្លែងណាក៏សល់ហ្នឹងយើងនឹងអាចអាលយើងអាចឈូសឆាបបានណាពុកម៉ែបងប្អូនហេតុនោះហើយតែងតែវាមានដល់កម្រិតដែលថាវាពិបាកណាហេតុនោះហើយយើងថាឃើញគេធ្វើហ្នឹងយើងកំថាសំណុកអីអាហ្នឹងវាសិនពិបាកណាពុកម៉ែបងប្អូនកន្លែងដូចថាឈើណាដែលគ្រប់សាច់ឈើយើងមិនបាច់ថាយកអីមកបិទមកទប់បានទៀតឡើយ ពីព្រោះនឹងគ្រប់ឈើគ្រប់សាច់ហើយយើងអាចនឹងឈូសឆាយទៅវាស្មើបានហើយចំណែកដែលបាទចំណែកដែលឈើមិនគ្រប់ហ្នឹងគេហៅថាមិនគ្រប់សាច់ឈើហ្នឹងនេះដូចជាកន្លែងនេះចឹងគេថាវាផតទៅគេអត់ឈូសទេបាទកន្លែងដែលសល់សាច់ហ្នឹងគេអាចនឹងឈូសបានបាទហើយហេតុនោះហើយយើងគួរអនុញ្ញាតអំពីថាទូកអីមើលឃើញអត់ស្អាតទៅឬមួយទូកអីនៅខ្វះសាច់ហើយដូចជាម្រាមដៃយើងកំថាឡើយឈើយើងឃើញថាម្រាមដៃយើងនៅតែងតែខ្ពស់ទាបហើយដូចជាសាច់ឈើចឹងដែរវាមូលពិតប្រកបមែនក៏ប៉ុន្តែយើងមើលទៅវាតែងតែមានខ្វះកន្លែងនេះបន្តិចកន្លែងនោះបន្តិចហេតុថាឈើមូលពិតប្រកបមែនក៏ប៉ុន្តែដល់ហើយគេធ្វើគេលុងតូមហ្នឹងមានកន្លែងទៅវាខ្វះមានកន្លែងទៅគេលុងទៅវាថតចូលបន្តិចទៅមានកន្លែងខ្លះទៅវាសល់ចឹងហើយហេតុនោះហើយយើងគួរនឹងពិចារណាមើលថាទូកហ្នឹងមិនមានថាដូចជាទូកផ្គុំបានទេក្តារផ្គុំហើយវាស្មើបាទនេះហើយគឺទូកទី2នេះទូកទី2ក៏ដូចជាទូកទី1ចឹងដែរបងប្អូនប៉ុន្តែដូចថាឈើនេះឈើមិនមែនឈើតាគីទេឈើនេះឈើផ្សេងបន្តិចណាបងប្អូនឈើនេះធម្មតាក៏វាយកបោះទូកគុំដែរឥឡូវលោកគ្រូនៅកន្លែងនេះគាត់ថាចង់សាកមើលតើឈើហ្នឹងនឹងឈើតាគីបោះទៅទូកលុងហ្នឹងទៅរបៀបណាខ្លះចំណែកដែលឈើហ្នឹងក៏គេយកបោះទៅទូកបែបគុំបានដែរបាទគេអាធ្វើគុំហ្នឹងហើយចំណែកទូកលុងក៏អត់តមានទាំងណាយកធ្វើទេប៉ុន្តែលោកប្រជាជននៅកន្លែងនេះគាត់ចង់ដកពិសោធន៍មើលតើទូកលុងហ្នឹងយកឈើហ្នឹងធ្វើអាចនឹងទៅក៏រួចក៏មិនរួចបាទហេតុនោះហើយដកពិសោធន៍មើលមកគ្រឿងទូកហ្នឹងសិនហើយពេលរយៈក្រោយហ្នឹងទៅនឹងដកពិសោធន៍ឲ្យដឹងទៀតបាទមាន3គ្រឿងប៉ុន្តែគ្រឿងមុននោះអានោះគេហៅថាកគីបាទគ្រឿងនេះអត់ទៅកគីអាហ្នឹងអត់ដឹងថាគេហៅថាឈើស្អីទេប៉ុន្តែសាច់ឈើនេះឃើញសាច់ម៉ត់ដែរតាបាទនេះហើយគឺចំណែកទូកទី3បាទហ្នឹងហើយទូកទី3ដែលបោះក្រោយបងអស់ហ្នឹងឃើញថារូបរាងហ្នឹងស្អាតជាងគេពុកម៉ែបងប្អូនទូកទី3បាទយើងឃើញថាសាច់ឈើក៏គ្រប់គ្រាន់ដែរសាច់ឈើអត់ខ្វះអីកន្លែងណាសោះយើងឃើញថាហើយរូបរាងក៏ឃើញមកស្អាតដែរឥឡូវយើងមើលទៅដើរ3ទូកហ្នឹងដល់ពេលហើយអស់ហ្នឹងហើយយើងខ្ញុំនឹងមកថតវីដេអូដើម្បីចែកជូនពុកម៉ែបងប្អូនយើងទស្សនាបន្តឥឡូវនេះអត់តន់ហើយយើងអត់ដឹងថាទូកណាស្អាតជាងទូកណាហើយទូកល្បឿនទៅរបៀបណាយើងក៏អត់តន់ដឹងដែរណាប៉ុន្តែយើងនឹងមុខភ្នែកយើងអាចនឹងមើលឃើញថាទូកឃើញមានមកទូកទី3ហ្នឹងវាស្អាតបំផុតហើយបាទហើយឥឡូវខាងនេះគឺខាងទូកទី3យើងមើលឃើញតែខាងបាតហ្នឹងក៏ឃើញស្អាតនិងសមរម្យម្យ៉ាងណាពុកម៉ែបងប្អូនអើយមើលឃើញស្អាតហ្មងបាទហើយបន្តិចទៀតយើងនឹងអាចទៅខាងលើហ្នឹងយើងថតពីលើមកឲ្យពុកម៉ែបងប្អូនយើងមើលដឹងអំពីថាទូកទី3ហ្នឹងស្អាតយ៉ាងណាហ្នឹងហើយនេះគឺយើងមិនមែនថាទូកគុំទេទូកនេះគឺទូកសាច់តែមួយនៅក្នុងនេះចំណែកលើនេះគេហៅថាក្តារសัตว์ក្តារហក់ហ្នឹងដោយសារយើងដាក់ទៅឲ្យវាមានកម្ពស់ថែមបន្តិចទៀតណាពុកម៉ែបងប្អូនហើយបើសិនជាយើងមិនដាក់ឈើទៀតទេវាមិនអាចណាបានកម្ពស់បានទេពីព្រោះយើងលុំហ្នឹងមិនមែនថាលុំឈើប៉ុណ្ណាណីឈើធំរុំដែលធំរបៀបណាទេធ្វើឈើល្មមណាបាទឥឡូវនេះយើងខ្ញុំដើរពីក្បាលទូកទៅបាទខ្ញុំថតនឹងពីក្បាលទូកតឲ្យពុកម៉ែបងប្អូនយើងមកឃើញទាំងអស់គ្នាបើឲ្យដឹងថាអ្វីដែលលោកគ្រូនៅគាត់កោះធំហ្នឹងគាត់ធ្វើដោយដៃឯងហើយជីកខ្នោតដោយដៃឯងបាទចំណែកដែលជាងហ្នឹងគ្មានទេគ្មានជាងពីណាមកធ្វើទេបាទនឹងថាអញ្ចឹងទៅ ខ្លាចគេអត់ដឹងថាជាងយកជាងពីភ្នំពេញមកធ្វើហ្នឹងមិនបានចឹងមិនមែនចឹងទេពុកម៉ែបងប្អូនគឺជាងដែលគាត់ធ្វើដោយស្នាដៃឯងធ្វើដោយជីងຂະຫນាត់ដែលឯកឯងចឹងណាពុកម៉ែបងប្អូនបាទនេះឥឡូវខ្ញុំឈរពីខាងមុខក្បាលទូកហ្នឹងហើយខ្ញុំថតទៅខាងក្រោយហ្នឹងឲ្យពុកម៉ែបងប្អូនយើងមើលឃើញទូកហ្នឹងរបៀបណាខ្លះពុកម៉ែបងប្អូនយើងមើលច្បាស់ឃើញថាទូកហ្នឹងលុងហើយវាមានដូចគេថាពិបាកគេណាខ្លះហ្នឹងហើយเราឃើញស្មើថេងហ្មងពុកម៉ែបងប្អូនហ្នឹងហើយទូកទី3នេះស្នាដៃធ្វើដល់មកស្អាតហ្មងហើយនេះខាងនេះក៏យើងនិយាយរួមទៅវាខ្វះបាតតិចហ្នឹងខ្វះបាតហើយគេយកឈើហ្នឹងយកមកបិទចឹងហើយទៅมันឈូសថែមម្ដងទៀតពុកម៉ែបងប្អូនទៅមិនបានស្មើបាតបាទអត់ទៅថាអើឈើណាក៏ដូចឈើណាធ្វើបានដូចគ្នាអត់ទៅចឹងទេប៉ុន្តែយើងឃើញថាមូលពិតគាត់មែនក៏ប៉ុន្តែដល់ពេលយើងចាប់ហែកជីងហ្នឹងហែកឈើឲ្យធំជីងហ្នឹងវាតែមានផតមានខ្វះមានខាតកន្លែងនេះកន្លែងនោះទៅចឹងបាទតែបងហើយយើងពិចារណាមើលឃើញថាឈើអត់ត្រូវដូចជាសយោយើងទេសយោយើងទៅវាស្មើយើងចង់ធ្វើមិនក៏បានដែរតែសយោកំប៉ុងទឹកហ្នឹងវាស្មើស្រាច់ហ្នឹងយើងអាចនឹងធ្វើយើងថាមិនវាមិនខ្វះបាតវាមិនខ្វៃអាហ្នឹងយើងចាក់ទុំទីចឹងវិញបាទនេះគឺខ្សែទូកហ្នឹងហើយខ្សែទូកបាទឈើនេះយើងឃើញថាឈើហ្នឹងនៅជាងនៅចឹង5ហ៊ុនណាអត់តន់ជួទេយើងថានៅស្មានថា5ហ៊ុនទៅបាទនោះជាងគេកំពុងធ្វើខាងនោះកំពុងឈូសខាងនោះហ្នឹងឈូនោះឈូទូកទី1ឯពុកម៉ែបងប្អូនបាទឥឡូវយើងថតពីលើហ្នឹងហើយយើងឲ្យពុកម៉ែបងប្អូនយើងមើលឃើញថាវាស្អាតយ៉ាងណាបាទខ្ញុំបាទឥឡូវយើងចូលខាងក្រោយយើងដើរទៅខាងមុខម្ដងទៀតណាពុកម៉ែបងប្អូនយើងទៅខាងមុខទៅឲ្យពុកម៉ែបងប្អូនយើងមើលឃើញច្បាស់ម្ដងទៀតបាទមាញ់នៅខាងក្រោយខ្ញុំស៊ុំមកចិត្តមកឲ្យពុកម៉ែបងប្អូនយើងមើលឃើញសម្លាញ់ឃើញពីចម្ងាយឃើញឆ្ងាយបន្តិចចឹងបាទឥឡូវយើងមកបែរមកខាងនេះបន្តិចទៅហើយយើងមើលឃើញថាសងខាងពីទូកនេះកំពុងឈូសបាតហ្នឹងបាទកំពុងឈូសបាតឈូសឲ្យស្មើដើម្បីតិចទៀតយើងនឹងអាចនឹងលាបថ្នាំលាបចោទឹកអីចឹង បាទឲ្យចូលសាច់ទៀតហើយទៅមកគេលាបថ្នាំបាទអូយស្អាតហ្មងពុកម៉ែបងប្អូនអើយនេះស្អាតមែនស្អាតយើងឃើញថាយើងឃើញពីចម្ងាយអត់ស្អាតទេក៏ប៉ុន្តែមកដល់គៀបទូកនេះហើយឬមួយយើងឡើងលើទូកហ្នឹងយើងអាចមើលឃើញច្បាស់លាស់ជាងបំផុតហើយបាទពីព្រោះយើងឡើងលើទៅយើងមើលអាចឃើញថាពីមុខទៅដល់ខាងក្រោយហ្នឹងយើងអាចមើលឃើញបានច្បាស់ហ្មងឃើញទូកឃើញសមរម្យហ្មងបាទឃើញមកស្អាតហ្មងពុកម៉ែបងប្អូនអើយឃើញមកស្អាតហ្មងអូយឃើញថាអាលួចហ្មងបាទបាទឥឡូវតាជាងហ្នឹងគាត់កំពុងឈូសចឹងហើយថ្ងៃនេះធ្វើជាម្នាក់ឯងទៅឃើញដូចជាម្នាក់ឯងហ្នឹងចំណែកប្រហែលពពូនោះអត់យើងអត់ឃើញទេបាទមិនឃើញថាម្នាក់ឯងកំពុងឈូសបាទអានេះហើយគឺចង់ដល់ពេលល្ងាចហ្នឹងបាទជាហ្នឹងមើលទៅជាពូអត់មកទៀតទេមើលទៅខ្ញុំឃើញថាបានតែម្នាក់ឈូសទេហើយឥឡូវយើងដើរខាងក្រោមវិញយើងដើរខាងក្រោមហ្នឹងយើងឲ្យពុកម៉ែបងប្អូនយើងមើលឃើញទូកខ្វះសាច់ក៏ឬមួយអត់ខ្វះសាច់ក៏ឬមួយមានថែមស្អីក៏យើងអត់បានដឹងទេណាហើយចំណែកថាពុកម៉ែបងប្អូនយើងអ្នកថាអ្នកចូលចិត្តមើលទូកលុងអញ្ចឹងយើងអាចប្រមាណនៅខាងក្រោមហ្នឹងយើងអាចញ៉ាំសាក៏បានបាទហ្នឹងចូលhơn này đầy cô là chú chấm đầy cô là giúp ra chuyện bung chú chấm đầy chả hai lại bênนี้ก็ยังខ្ញុំក៏សូមផ្អាកតំណែងឲ្យពុកម៉ែបងប្អូនហើយចាំសន្យាជួបគ្នាពេលក្រោយទៀតណាបាទឥឡូវខ្ញុំក៏មានអ្វីតបស្នងសងគុណដល់ពុកម៉ែបងប្អូនទេមានតែពាក្យអរគុណនឹងហើយដែលបានពុកម៉ែដែលបានជួយ share ជួយ like ជួយ subscribe អញ្ចឹងហើយក៏ត្រេកអរដែរដែលបានពុកម៉ែបងប្អូនយើងឧបត្ថម្ភទឹកចិត្តនឹងក៏យើងខ្ញុំក៏សែនត្រេកអរដែរបាទឥឡូវក៏យើងខ្ញុំសូមផ្អាកនាទីតំណែងដែរហើយយើងក៏សន្យាជួបគ្នាជាថ្មីថ្ងៃក្រោយទៀតបាទហើយបាទឥឡូវយើងដើរទៅខាងមុខហើយយើងសូមផ្អាកនាទីបាទនេះទូទី2ហ្នឹងក៏ស្អាតដែរពុកម៉ែបងប្អូនហើយឈូសអត់តន់ហើយទេឈូសអត់តន់ហើយស្អាតឃើញយើងឃើញថាមកស្អាតហ្មង